Yeah, okay, so today នាក់គ្នាបាទធ្វើត្រឡប់មកវិញជាមួយនឹង channel VTK Visual របស់គ្នាទៀតទេបាទថ្ងៃនេះដែរខ្ញុំបានមក free ចង្វាក់ supply ខ្មែរហ្នឹងឯងនាក់គ្នានេះចង្វាក់នេះបាទ okay អញ្ចឹងបងនាក់គ្នាចង់បានចង្វាក់ហ្នឹងនាក់គ្នាគ្រាន់តែចុចនៅលើ link ដែលខ្ញុំដាក់នៅក្រោម video ខ្ញុំហ្នឹងនាក់គ្នាចុចចូលលើ link ហ្នឹងបាទគឺ link Telegram ហ្នឹងឯងនាក់គ្នាគ្រាន់តែចុចលើ link ទៅឲ្យនាក់គ្នា បាទអ្នកនរគ្នាអត់មាន Telegram ហ្នឹងទេអ្នកនរត្រូវតែចូលទៅកាន់ Play Store ដើម្បី download app Telegram ហ្នឹងមកបាទអូខេខ្ញុំដាក់រូប Telegram ហ្នឹងនៅលើទូរស័ព្ទហ្នឹងឲ្យអ្នកនរមើលបាទនៅលើ video ខ្ញុំហ្នឹងឲ្យអ្នកនរមើលអូខេគ្រាន់តែធ្វើតាមខ្ញុំទៅបាទហើយអ្នកនរគ្រាន់តែទៅ download load ពី Play Store Telegram ហ្នឹងមកបាទហើយអ្នកនរ download បានហើយអ្នកនរកុំធ្វើអីបាទអ្នកនរគ្រាន់តែចុចចូលទៅលើ link ដែលខ្ញុំបានដាក់នៅក្រោម video ខ្ញុំហ្នឹង អ្នកគ្នាគ្រាន់តែចុចលើ link ហ្នឹងមកបាទអូខេអញ្ចឹងឥឡូវកុំបាច់ខាត់ពេលយូរខ្ញុំដាក់ចង្វាក់ហ្នឹងឲ្យអ្នកគ្នាស្ដាប់បន្តិចបាទអញ្ចឹងអ្នកគ្នាមើលឲ្យសុំមេត្តាកុំសារវីដេអូឲ្យបាទដោយសារខ្ញុំនៅខ្វះម៉ោងហ្នឹងឯអ្នកគ្នាអញ្ចឹងអូខេបើអ្នកមកថ្មីបាទបន្តមកជួយចុចទេបាទ subscribe បាទសុំមេត្តាបាទជួយចុចម្នាក់មួយផងបាទ